តែធ្វើហ្នឹងតើអូតែមើលផងចាំយើងតាមវាយណាអូនតាមគាត់គាត់ជំនួយការគាត់ចាអត់មានអូនយើងទៅទីតោះប្រចាំមិនដែរតែញ៉ាំទៅទីចោលលើកតែ